លំដាប់តទៅនេះពទុសុសម្レイយុវជនសំជួនកម្មវិធីជាតិនិងអន្តរជាតិថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2022ដែលមានមេតិការសំខាន់ៗដូចតទៅសម្តេចតេជោហ៊ុនសែនអញ្ជើញទទួល பத ិសន្តរការិច្ចផ្លូវការនិងពិភាក្សាពីពីជាមួយនាយករដ្ឋមន្ត្រីវៀតណាមនៅវិមានសន្តិភាព សម្ដេចអគ្គមហាបុពុធយេជ៉ាក់រិហេស្រំរិនថាដំណើរទស្សនកិច្ចឯកដំណំនាយករដ្ឋមន្ត្រីវៀតណាមមិនត្រឹមតែបានរួមចំណៃដល់ការពង្រឹងទំនាក់ទំនងប្រទេសទាំងពីរនោះទេថែមទាំងធ្វើឲ្យកិច្ចប្រជុំគំពូលអាស៊ានទទួលបានជោគជ័យទៀតផងពិធីអង្គសាស្ត្រតෝខួបអនុស្សាវរីយ៍លើកទី69ទីវាកំណើតកងយុទ្ធពលខេមរៈភូមិន្ទ9វិច្ឆិកា1953 9វិច្ឆិកា2022 ប្រធានាធិបតីឥណ្ឌូនេស៊ីជឿជាក់ថាលោកពូទីននឹងមិនចូលរួមកិច្ចប្រជុំកម្ពុជា G20 នៅកោះបាលី។បរិខ័ណ្ឌជាងតតចោលការចាត់ប្រកាន់របស់សហរដ្ឋអាមេរិកដែលថាខ្លួនគុតគង់ដល់កម្ពុជាធំឲ្យទូសី។ជាបន្តទៀតនេះនាងខ្ញុំផលគុណសម្ជួលព័រមីនពលសិដាជាបឋមសម្ជួលព័រមីនជាតិ។ នៅព្រឹកថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2022នេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញទទួលបដិសណ្ឋារកិច្ចលោកអៃដាំផាមមីញជីញនាយករដ្ឋមន្ត្រីវៀតណាមនៅវិមានសន្តិភាពបន្ទាប់មកថ្នាក់ដឹកនាំទាំងពីរបានអញ្ជើញមានជំនួបទ្វេភាគីផងដែរក្នុងជំនួបនេះអៃដាំផាមមីញជីញបានសម្ដែងនៃការសាទរចំពោះគូបអឯករាជជាតិរបស់កម្ពុជាផង នឹងបានសម្ដែងនាការអបអសាទរជូនចំពោះសម្ដេចនាយជោផងដែរដែលបានដឹកនាំក្នុងនាមជាប្រធានអាសៀនបានជោគជ័យរហូតមកដល់ពេលនេះ លើកពីនោះទៀតអៃដាំផាមមីញចិញក៏បានគោរពជំរាបជូនសម្តេចតេជោពីឋានៈជាទូតទៅនៅប្រទេសវៀតណាមហើយថ្នាក់ដឹកនាំកម្ពុជាទាំងពីរទាំងសម្តេចតេជោនិងអៃដាំផាមមីញចិញក៏បានពិភាក្សាគ្នាលើទស្សនៈធៀបទាំងនយោបាយទាំងទស្សនៈសេដ្ឋកិច្ចដែលក្នុងនោះថ្នាក់ដឹកនាំកម្ពុជាទាំងពីរបានឯកភាពគ្នាពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការមិត្តភាពរវាងប្រទេសទាំងពីរជាពិសេសលើវិស័យសេដ្ឋកិច្ចតាមរយៈការបន្តជំរុញការផ្លាស់ប្តូរឋានដឹកនាំប្រទេសទាំងពីរ ទាំងយុវជនទាំងប្រជាជនប្រទេសទាំងពីរធ្វើទេសនកិច្ចរវាងគ្នាទៅវិញទៅមកជំរុញការទទួលខុសត្រូវខឿនសេដ្ឋកិច្ចរវាងប្រទេសទាំងពីរទាំងផ្នែកทุนទាំងផ្នែករឹងជំរុញពាណិជ្ជកម្មឆ្លងដែនរវាងប្រទេសទាំងពីរតាមរយៈការពង្រឹងពាណិជ្ជកម្មតាមព្រំដែនផងនិងពង្រីកឲ្យមានទីផ្សារនិងបើកច្រកតាមព្រំដែនដើម្បីឲ្យមានតំណែងចិញ្ចោររវាងប្រទេសទាំងពីរផង លើពីនោះទៀតក៏មានការឯកភាពគ្នារវាងថ្នាក់ដឹកនាំទាំងពីរជំរញការតបជួបរវាងប្រទេសទាំងពីរទាំងតាមផ្លូវគោកទាំងតាមផ្លូវអាកាសតាមរយៈការឲ្យមានការហោះហើរត្រង់ពីខេត្តផ្សេងៗឬពីទីក្រុងធំៗទៅកាន់គ្នាទៅវិញទៅមកក្នុងនោះក៏មានការឯកភាពគ្នាជំរញឲ្យមានកិច្ចសហប្រតិបត្តិការយ៉ាងខ្លាំងទៅលើវិស័យឌីជីថលនិងជាពិសេសលើវិស័យដំតិទៀតផងដែរ ជាការឆ្លើយតបក្នុងឱកាសនោះសម្តេចតេជោហ៊ុនសែនបានថ្លែងអំណរគុណផងដែរចំពោះភិគីវៀតណាមដែលតែងតែផ្ដល់នូវអាហារូបករណ៍ជូនដល់កម្ពុជាឆ្លៀតក្នុងឱកាសនោះសម្តេចតេជោបានសម្ដែងនៃការអបអរសាទរជូនចំពោះវៀតណាមដែលទទួលបានកំណើនសេដ្ឋកិច្ចយ៉ាងល្អនិងទប់ស្កាត់ជំងឺកូវីដបានយ៉ាងល្អបន្ទော်ពីបានជប់ជំនុំពិភាក្សាការងារទ្វេភាគីនៅព្រឹកថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2022 ឆ្លៀតក្នុងឱកាសនោះដែរសម្តេចតេជោបានសម្ដែងនៃការអបអរសាទរជួនចម្ពោះវៀតណាមដែលទទួលបានកំណើនសេដ្ឋកិច្ចយ៉ាងល្អនិងទប់ស្កាត់ជំងឺកូវីដបានយ៉ាងល្អ បន្តពីបានជប់ចំនួនពិភាក្សាការងារទ្វេភាគីនៅព្រឹកថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2022នេះសម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងអាយ៉ដាំផាមប៊ិនជិននាយករដ្ឋមន្ត្រីវៀតណាមអញ្ជើញជាអធិបតីក្នុងពិធីចុះហត្ថលេខាលើឯកសារកិច្ចសហប្រតិបត្តិការទ្វេភាគីមួយចំនួននៅវិមានសន្តិភាពភាគីវៀតណាមនិងក្រសួងស្ថាប័នពាក់ព័ន្ធរបស់កម្ពុជាបានចុះហត្ថលេខាលើឯកសារចំនួន11ដោយខាងក្រោម អនុសាសរណៈនៃការយោគយល់គ្នាស្ដីពីប្រភេទនិងបរិមាណយានយន្តពាណិជ្ជកម្មដើម្បីអនុវត្តកិច្ចប្រំពរៀងនិងពិធីសាររវាងរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលវៀតណាមសម្រាប់ការដឹកជញ្ជូនតាមផ្លូវគោក២អនុសាសរណៈនៃការយោគយល់គ្នាលើកកិច្ចសហប្រតិបត្តិការវិស័យកសិកម្ម៣កិច្ចប្រំពរៀងពាណិជ្ជកម្មតាមព្រំដែនរវាងរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលវៀតណាម 4កិច្ចអនុវត្តរួមគ្នារវាងរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលវៀតណាមស្ដីពីកិច្ចប្រតិបត្តិការរដ្ឋបាលរួមគ្នាក្រោមក្របខ័ណ្ឌនៃមិត្តា56 1កនៃបញ្ញត្តិរបស់គណៈកម្មាធិការដែលទទួលបានប្រតិភូកម្មអំណាច2015 2446ចុះថ្ងៃទី28ខែកក្កដាឆ្នាំ2015បំពេញបន្ទាមប័ណ្ណបញ្ញត្តិលេខ952 2013នៃសភានិងក្រុមប្រឹក្សាអឺរ៉ុប តម្រូវទៅតាមវិធានលំអិតស្ដីពីបົດបញ្ញត្តិជាក់លាក់នៃក្រមគយរបស់សហភាពសម្រាប់គ្រឿងបង្គុំនិងផ្នែករបស់ទូចក្រយាន6អនុសារណៈនៃការយោគយល់គ្នាស្ដីពីការធ្វើសហប្រតិបត្តិការវត្ថុនិងទូរទស្សន៍សម្រាប់ឆ្នាំ2022-2025 7អនុសារណៈនៃការយោគយល់គ្នាស្ដីពីការធ្វើសហប្រតិបត្តិការលើវិស័យប្រៃសណីទូរគមនាគមន៍បច្ចេកវិទ្យាកមនាគមន៍និងព័ត៌មាននិងបដិវត្តកម្មឌីជីថល 8. អនុសាសរណៈនៃការយកយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងក្រសួងធម្មការនិងសាសនាកម្ពុជានិងគណៈកម្មាធិការជនជាតិវៀតណាម 9. អនុសាសរណៈនៃការយកយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការលើវិស័យការងារ 10. អនុសាសរណៈនៃការយកយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការផ្នែកនវានុវត្តហេររញ្ញវត្ថុនិងប្រព័ន្ធទូតសងប្រាក់រវាងធនធានជាតិក្នុងកម្ពុជានិងធនធានជាតិវៀតណាម 11. អន mm. <stort tense desse> ុស <trackructende> ារ <cider> ណ <noise> ៈនៃការយោគយល់គ្នារវាងក្រមហ៊ុនវិទថែលកម្ពុជាជាមួយក្រសួងព្រៃឈើនិងទូរគមនាគមន៍ក្រសួងព្រៃឈើនិងទូរគមនាគមន៍បានឯកភាពចុះហត្ថលេខាលើអនុស្សរណៈខាងលើនេះសម្តេចអគ្គមហាបញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភាបានអនុញ្ញាតឲ្យឯកឧត្តមផាមមិញជិញនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមចូលជួបសម្តែងការគួរសម និរសិលថ្ងៃទី8ខែក ვი សិកាឆ្នាំ2022នៅវិមានរដ្ឋសភីសម្តេចប្រធានរដ្ឋសភីបានលើកឡើងថាដំណើរទស្សនកិច្ចរបស់អាយដាមនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូជាន់ខ្ពស់វៀតណាមមកកាន់កម្ពុជានាពេលនេះមិនត្រឹមតែបានរួមចំណែកដល់ការពង្រឹងទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការទ្វេភាគីនៅក្នុងប្រទេសទាំងពីរប៉ុណ្ណោះទេថែមទាំងបានបញ្ជាក់ច្បាស់ពីឆន្ទៈគ្រប់គ្រងដល់កម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកំពូលអាស៊ាន ហើយជាការរួមវិភាគកាធានមួយដ៏សំខាន់ដ៏ភាពជោគជ័យនៃកិច្ចប្រជុំកំពូលនេះសម្តេចបានបច្ចាក់ថាវត្តមានអាយដាមនាយករដ្ឋមន្ត្រីនេះក៏បានឆ្លុំបញ្ចាំងអំពីវឌ្ឍនភាពថ្មីៗនៅក្នុងតំណងនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរជាពិសេសក្នុងក្របខណ្ឌនីតិប្រតិបត្តិដែលរដ្ឋាភិបាលនៃប្រទេសទាំងពីរតែងបានសហការគ្នាយ៉ាងជិតស្និទ្ធនិងគាំទ្រគ្នាទៅវិញទៅមកទាំងក្នុងក្របខណ្ឌដំបងនិងអន្តរជាតិ អ <oticality> ាយដំផាមមិញចិញបានវិលតម្លៃគពោះចម្ពោះទួលនេតិប្រធានអាស៊ានរបស់រដ្ឋរដ្ឋាភិបាលកម្ពុជានិងទួលនេតិប្រធានអាយប៉ារបស់សហភាពកម្ពុជាអាយដំជឿជាក់ថាកិច្ចប្រជុំគពោះអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធរួមនឹងមហាសន្និបាតអាយប៉ាដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅក្នុងខែវិច្ឆិកានេះនឹងទទួលបានជោគជ័យ អាយ៉ដាំនាយករដ្ឋមន្ត្រីក៏បានអបអរសាទរផងដែរចំពោះការបោះឆ្នោតឃុំសង្កាត់នៅកម្ពុជាការពីរពេលថ្មីៗនេះជោគជ័យនៃការបោះឆ្នោតឃុំសង្កាត់កន្លងមកនេះជាផ្នែកសំខាន់ដែលនឹងនាំឲ្យកម្ពុជាជោគជ័យនៅក្នុងការរៀបចំបោះឆ្នោតសកលឆ្នាំ2023ខាងមុខជាមួយគ្នានេះអាយ៉ដាំផាមីងជីងបានជម្រាបជូនសម្ដេចប្រធានរដ្ឋសភាពីលទ្ធផលនៃដំណើការទស្សនកិច្ចរបស់អាយ៉ដាំនៅកម្ពុជាពិសេសនាព្រឹកថ្ងៃទី8វិច្ឆិកានេះអាយ៉ដាំនិងសម្ដេចតេជោហ៊ុនសែនបានអញ្ជើញជាអធិបតីភាពក្នុងពិធីជួប តាមលិខិតឬឯកសារចំនួន11ស្ដីពីកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរបន្តទៀតនៅច្រើនវិស័យដែលបង្ហាញពីការរីកចម្រើនឥតឈប់ឈរនៃតំណែងតំណងដ៏ល្អរវាងកម្ពុជានិងវៀតណាមអាយ្យោត្តមបានសង្កត់ធ្ងន់ថាកម្ពុជានិងវៀតណាមនឹងពង្រឹងពង្រីកកិច្ចសហប្រតិបត្តិការរវាងគ្នាលើវិស័យពាណិជ្ជកម្មឲ្យមានការរីកចម្រើនដោយវិស័យនយោបាយដែរ សម្ដេចអគ្គមហាបញ្ញាចក្រីហេងសំរិនបានវិទ្យាតម្លៃខ្ពស់ចំពោះវឌ្ឍនភាពនៃកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលនៃប្រទេសទាំងពីរដែលបានអនុវត្តយ៉ាងមានប្រសិទ្ធភាពលើគ្រប់វិស័យមានវិស័យនយោបាយការទូតសេដ្ឋកិច្ចពាណិជ្ជកម្មវិនិយោគអប្រុមសុខាភិបាលវប្បធម៌ជាដើមនោះសម្ដេចបានបញ្ជាក់ថារដ្ឋសភីកម្ពុជាចនិច្ចកាលតែងបានធ្វើកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និតជាមួយរដ្ឋសភីវៀតណាម នឹងគាំទ្រគ្នាទៅវិញទៅមកទាំងក្នុងក្របខណ្ឌទ្វេភាគីពហុភាគីតាមរយៈវេទិកាអន្តរសភាននានាជាអាត IPA, IPO, APPF, APF និងវេទិកាភាពជាដៃគូសាភីអាស៊ីអឺរ៉ុបជាដើមសម្ដេចពិជ័យសេនាធិបតីអបនិយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពាជាតិបានអញ្ជើញជាអធិបតីភាពពិធីអបអរសាទរខួបមនុស្សាវរីលើកទី69 ទីវិកកំណត់កងយុទ្ធពលខេមរៈភូមិន្ទ9វិជការ1953 9វិជការ2022នឹងមានការអញ្ជើញចូលរួមពីឯកឧត្តមនាយឧត្តមសេនីយ៍វង្សពិសេនអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទព្រមទាំងឯកឧត្តមនាយឧត្តមសេនីយ៍ជារដ្ឋលេខាធិការអគ្គមេបញ្ជាការរងនិងឯកឧត្តមលោកជំទាវក្នុងអង្គភាពស្ថាប័នជំន諾ក្រសួងការបរទេសអគ្គបញ្ជាការជាច្រានទៀងសម្ដេចពチェយសេនាធិបាញ់បានលើកឡើងថា នេះជាថ្ងៃគម្រប់ខួប69ឆ្នាំនៃគំនិតកងយុទ្ធពលខេមរៈភូមិន្ទនៅក្នុងរយៈពេល69ឆ្នាំមកនេះកងយុទ្ធពលខេមរៈភូមិន្ទបានខិតខំប្រឹងប្រែងលះបង់អស់ពីកម្លាំងកាយចិត្តប្រាជ្ញាស្មារតីបំរើឧត្តមប្រយោជន៍ជាតិសាសនាព្រះមហាក្សត្រថែរក្សាការពីសន្តិភាពសន្តិសុខស្ដាប់ធ្នាប់សាធារណៈការពារអធិបតេយ្យបូរណភាពទឹកដីរួមចំណែកអភិវឌ្ឍប្រទេជាតិលើគ្រប់វិស័យកាន់តែសម្បូររុងរឿង តាមរយៈពេល69ឆ្នាំកន្លងមកនេះកងយុទ្ធពលខេមរៈភូមិន្ទបានឆ្លងកាត់ដំណាក់កាលជាប្រវត្តិសាស្ត្រជាច្រើនទាំងដំណាក់កាលប្រកបដោយមោទនភាពផងទាំងដំណាក់កាលប្រកបដោយភាពបត់បែនលម្អស្មុកស្មាញនិងគ្រោះថ្នាក់ជាទីបំផុតផងប៉ុន្តែទោះបីស្ថិតក្នុងកលៈទេសៈណាក្ដីកងយុទ្ធពលខេមរៈភូមិន្ទនៅតែរក្សាខ្ជាប់នៅគោលបំណ្ណងនិងឧត្តមគតិរបស់ខ្លួន ដើម្បីកសាងដំណការពីប្រទេសកម្ពុជាជាមួយឯករាជ្យសន្តិភាពសេរីភាពប្រជាធិបតេយ្យអភិជាក្រិតនិងវัฒនភិបសង្គមពេលប្រទេសជាតិត្រូវធ្លាក់ទៅក្នុងគ្រោះមហន្តរាយដែលរបបប្រឡាយពុយសាសពលពតបានបងកលឡើងមានតែกองយុទ្ធពលខេមរៈភូមិមិនដល់បរិស័ទដែលស្មោះត្រង់និងគោលបំណងនិងឧត្តមគតិរបស់ជាតិប៉ុណ្ណោះដែលបានក្រោកឈរឡើងធ្វើការតស៊ូដឹកនាំដោយសមមិត្តហ៊ុនសែន20មិថុនា1977 និងប្រមោផ្ដុំរដ្ឋកម្លាំងស្នងការជាតិបង្កើតกองកម្លាំងប្រដាប់អាវុធសាមគ្គីសង្គ្រោះជាតិកម្ពុជា12ឧសភា1978បង្ការរណសេរីសាមគ្គីសង្គ្រោះជាតិ២ធ្នូ1978ដើម្បីប្រយុទ្ធផ្ដួលរំលំរបបដយុគក្នុងនេះរហូតទទួលបានជ័យជំនះជាប្រវត្តិសាស្ត្រនៅថ្ងៃទី7ខែមករាឆ្នាំ1979 ដែលបានសង្គ្រោះជាតិឲ្យរស់រានមានជីវិត lang វិញទាន់ពេលវេលានាំយកសិទ្ធិសេរីភាពដែលត្រូវបាត់បង់ត្រង់ស្រងក្នុងរបបប៉ុលពតបកជូនប្រជាជនវិញបញ្ចប់សក្តិរាជដ៏ខ្មៅងងឹតបំផុតហើយបើកឡើងនូវសក្តិរាជថ្មីរបស់កម្ពុជាប្រកបដោយពលលឹងនិងក្តីសង្ឃឹមប្រជាជនកម្ពុជាទាំងអស់ទូទាំងតួរងទុក្ខវេទនានៃក្នុងរបបប្រឡាយពុះសាក៏ដូចជាយុវវ័យចំនួនច្រើនតែងចងចាំជានិច្ចនៅអធិណ័យដ៏ធំធេងជាជំនះជាប្រវត្តិសាស្ត្រនេះដែលធ្វើឲ្យមានអ្វីៗនៅថ្ងៃនេះ សម្ដេចវិជ័យសេនាទ ිය បាញ់បានសម្ដែងនូវការគោរពដឹងគុណដល់ស្មោះអស់ពីដួងចិត្តចំពោះបងប្អូនជនរួមជាតិទាំងអស់ដែលបានលះបង់កូនចៅបដិសិ័យនិងសាច់ញាតិទីស្រឡាញ់របស់ខ្លួនឲ្យចូលបម្រើក្នុងជួរកងទ័ពដើម្បីការពៀជា t មេត្តាភូមិនិងបានបង្កលលក្ខណៈសម្បត្តិគ្រប់បែបយ៉ាងជួយឧបត្ថម្ភគាំទ្រដល់សកម្មភាពរបស់កងយុទ្ធពលខាមរៈភូមិមិនតាំងពីដើមរហូតមកដល់ពេលបច្ចុប្បន្ន សូមផ្ដាំផ្ញើសួរសុខទុក្ខប្រកបដោយមโนសញ្ចេតនាគោរពស្រឡាញ់នឹងការដឹងគុណយ៉ាងជ្រាលជ្រៅចំពោះយុធិនពិការយុធិនជោនិវត្តបាត់បង់សមត្ថភាពការងារគ្រួសារយុធិនពលីមរណៈនិងអតីតយុទ្ធជនកម្ពុជាទាំងអស់ សមឧទ្ទិសនៅទឹកຈັດកាត់តញ្ញូកតៈវេទីជួនចំពោះវិញ្ញាណអង្ខានឋានដឹកនាំក្រសួងកាព្យាជាតិឋានដឹកនាំអក្យបជាការរដ្ឋຫານមេបជាការប្រធានស្ថាប័នគ្រប់ចំនួនដែលបានធ្វើពលិកម្មដើម្បីបបផហេតកាព្យាជាតិនិងសេចក្តីសុខសេមស្កាន់របស់ប្រជាពលរដ្ឋ សម្ដេចបានផ្ដំផ្ញើសួរសុខទុក្ខចំពោះនាយតេជោនាយតេជោរងនិងពលតេជោនៃកងយុទ្ធពលខេមរៈភូមិន្ទដែលកំពុងបំពេញបេសកកម្មទាំងក្នុងនិងក្រៅប្រទេសសូមសម្ដែងការជោគជ័យគ្រប់ភារកិច្ចសូមជូនពរយុទ្ធជនរបួសជំងឺដែលកំពុងសម្រាកព្យាបាលនៅតាមមន្ទីរពេទ្យទាំងនៅក្របទីកន្លែងសូមបងប្អូនទាំងអស់គ្នាឆាប់ជាសុខសบายនិងមានសុខភាពជាប្រកបរដោយភាព lành វិញជាបន្តទៀតនេះសូមជូនពរម្មានអន្តរជាតិ ប្រធានាធិបតីឥណ្ឌូនេស៊ីលោក Joko Widodo បានថ្លែងប្រាប់ប្រព័ន្ធផ្សព្វផ្សាយនៅថ្ងៃច័ន្ទទី7វិច្ឆិកាថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin មិនត្រូវបានគេរំពឹងថានឹងចូលរួមកិច្ចប្រជុំកំពូល G20 នាពេលខាងមុខនេះនៅឯកោះបាលីនោះទេ។លោក Widodo ដែលជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូល G20 បាននិយាយនៅក្នុងបទសម្ភាសន៍ជាមួយកាសែត Financial Times ថាគាត់ជឿជាក់ថាមេដឹកនាំរុស្ស៊ីនឹងរំលងព្រឹត្តិការណ៍នេះ។ លោកវីដូដូបានបញ្ជាក់ថារុស្ស៊ីត្រូវបានស្វាគមន៍នៅក្នុងកិច្ចប្រជុំកម្ពុលហើយបានសម្ដែងការព្រួយបារម្ភថាការប្រមូលផ្ដុំអាចនឹងត្រូវបានក្រប់ដណ្ដប់ដោយការកានឡើងគួរឲ្យព្រួយបារម្ភនៅក្នុងភាពតានតឹងអន្តរជាតិលោកថា G20 មិនមែនមានន័យថាជាវេទិកានយោបាយទេវាសំដៅទៅលើសេដ្ឋកិច្ចនិងការអភិវឌ្ឍកិច្ចប្រជុំកម្ពុល G20 នឹងខ្លាយជាការជួបជុំលើកដំបូងរបស់មានដឹកនាំ នៃបណ្ដាប្រទេសដែលមានសេដ្ឋកិច្ចធំជាងគេនៅលើពិភពលោកចាប់តាំងពីការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនលោក V. Doddo ក៏បានអញ្ជើញប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky ដែលបាននិយាយថាលោកនឹងមិនចូលរួមប្រសិនបើលោក Putin នៅទីនោះចំណែកប្រធានាធិបតីអាមេរិកលោក Joe Biden និងប្រធានាធិបតីចិនលោក Xi Jinping ក៏ថានៅក្នុងចំណោមមេដឹកនាំពិភពលោកដែលត្រូវបានគេរំពឹងថានឹងធ្វើដំណើរមកចូលរួមកិច្ចប្រជុំកំពូលនេះផងដែរ ប្រព័ន្ធផ្សព្វផ្សាយរ៉ាន់ KINA បានចេញផ្សាយថាកូរ៉េខាងជើងនៅថ្ងៃអង្គារទី8ខែកញ្ញានេះបានបដិះថាការអះអាងរបស់สหរដ្ឋអាមេរិកដែលថាកូរ៉េខាងជើងកំពុងផ្គត់ផ្គង់ក្របកំព្លែងធំឲ្យរុស្ស៊ីសម្រាប់ធ្វើសង្គ្រាមនៅអ៊ុយក្រែននោះគឺជាការចោតប្រកាន់គ្មានមូលដ្ឋានប្រតិកម្មរបស់កូរ៉េខាងជើងខាងលើនេះកើតមានឡើងចំពេលស្ថានភាពនៅដំបន់ឧបទ្វីបកូរ៉េកំពុងឡើងកម្ដៅខ្លាំងបន្ទាប់ពីកូរ៉េខាងជើងបាញ់សាររបស់មីស៊ីលជាបន្តបន្ទាប់ ក្នុងនោះរួមមានទាំងមីស៊ីលបាឡិស្ទិកអន្តរទ្វីបជាការឆ្លើយតបទៅនឹងការធ្វើសមយុទ្ធយោធារួមគ្នារវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងទន្ទឹមគ្នាសម្ព័ន្ធមិត្តទាំងពីរក៏បានប្រមាណដែរថាកូរ៉េខាងជើងអាចនឹងធ្វើតេស្តអាវុធនុយក្លេអ៊ែរឡើងវិញក្នុងពេលឆាប់ឆាប់នេះនៅក្នុងសេចក្តីថ្លែងការណ៍មួយចេញផ្សាយនៅថ្ងៃអង្គារនេះដោយប្រព័ន្ធផ្សព្វផ្សាយរដ្ឋ KCNA នាយករងទទួលបន្ទុកកិច្ចការយោធាបរទេសនៃกระทรวงការពាជាតិកូរ៉េខាងជើងបានគូសបញ្ជាក់ដូចនេះថា កាលពីពេលថ្មីៗនេះសហរដ្ឋអាមេរិកបានបញ្ភុំបញ្ផលពីចចាមអារ៉ាមគ្មានមូលដ្ឋានពាក់ព័ន្ធនឹងកិច្ចប្រំព្រៀងលួអាវុធរវាងកូរ៉េខាងជើងនិងរុស្ស៊ីយើងសូមបញ្ជាក់ម្ដងទៀតថាយើងមិនមានកិច្ចប្រំព្រៀងអាវុធជាមួយរុស្ស៊ីទេហើយយើងក៏មិនមានផែនការធ្វើដូច្នេះនៅពេលអនាគតនោះដែរពាកចចាមអារ៉ាមនេះគឺជាផ្នែកមួយនៃការពនប៉ងរបស់សហរដ្ឋអាមេរិកក្នុងការបង្ខូចកេរ្តិ៍ឈ្មោះរបស់កូរ៉េខាងជើងនៅលើឆាកអន្តរជាតិ ពរមានជាតិនិងអន្តរជាតិពីវិទ្យុសុំល័យយុវជនដែលនាងខ្ញុំផលគុណបានជម្រាបជូននៅពេលនេះចាប់តែបន្តនេះ